មេរៀនរំលឹកទី27ប្រកបនឹងខែលចែវការអានព្យាង្គម៉ៅអៀមៀងខៅមៀកកែវអៀគៀងចៅគៀកសៅឧសុចៅសុចតៅអៀទៀងខៅទៀកផៅអូភងចៅភូចប៉ៅអៀពីងខៅពីកអៅឧចៅអ៊ុចសអាសាញខៅសាច់ងៅអៀងងៀងខៅងៀកតៅឧតុចៅតុចរៅអៀរៀងចៅរៀចឡៅអៀលៀងចៅលៀចម៉ៅអូមងខៅមកផៅអៀភៀងចៅភៀកម៉ៅអេមេងខៅមេកប៉ៅអៀពីងចៅពីកការអានពាក្យម៉ៅអេមេងខៅមេកម៉ៅអូមងខៅមកប៉ៅអ៊ូពូនចៅពូចម៉ៅឧមុចៅមុចកៅចៅកោចឡៅអៀលៀងចៅលៀចខអាយខែម៉ៅអៀមៀងខៅមៀកខែមៀកចៅអឺជើងម៉ៅអេមេងខៅមេកជើងមេកណៅអៀនាងកៅនៀករៅអៀរៀងចៅរៀចនៀករៀចរៅអៀរៀងចៅរៀចសអាសារៅសារៀចសាកៅចៅកោចសអាសារៅសាកោចសាអូចៅអុចអូអាឡៅអាលអុចអាលការអានល្បះតាអុចមុចទឹកបឹងចៅរៀចយកភាជមកដាក់លាជខែមៀកនាគរៀចហោះទៅជើងមេឃអានអត្ថបទខ្លីរៀចនិងលាជនៅខែមៀករៀចបបួលលាជទៅមុជទឹកបឹងជីដូនដើររករៀចនិងលាជជីដូនឃើញអាវតែមិនឃើញរៀចនិងលាជពូគុជជួយចុះរាវរករៀចនិងលាជជីដូនអុជធូបបន់ទេវតានៅលើមេឃរៀចនិងលាជឃើញជីដូនកំពុងយំរៀចនិងលាជសុំទោសជីដូន